อนุญาตกรุบหนังจิมเดลสวะลูกลูกใส่เนี่ยเนียงกันยันเปรมเตียงออกเนจิตีเมตรัยปัจเจอันนัดน่ะกร้อยฉลองโคโรนารุ่นมาทิวหนังลีเดียบานมังหันอารมณ์นกโกนจิคลังใต้บานตรมเมอร์ตามวิดีโอคอลប្រិមិនជ្រាបច្បាស់រួចហើយថាកាលពីពេលថ្មីថ្មីនេះពិតជាមានការភ្ញាក់ផ្អើលដោយសារតែគូស្វាមីភរិយានឹងគ្នារវាងលោកម៉ាធីវនិងអ្នកនាងលីដេត្រូវបានរកឃើញថាអ្នកទាំងពីរបានផ្ទុកខូវីដ -19 ដែលខណៈពេលនេះអ្នកទាំងពីរក៏ត្រូវបានដាក់បំបីចេញពីគ្រួសារជាទីស្រឡាញ់របស់ខ្លួនដើម្បីការពារការឆ្លងជំងឺទៅកាន់កូនកូនរបស់ពួកគេផងដែរយ៉ាងណាមិញបើទោះបីជាអ្នកទាំងពីរត្រូវបានឃុំខ្លួនដើម្បីព្យាបាលដាច់ដោយឡែកដោយត្រូវឃ្លាតឆ្ងាយពីកូនកូនទាំងពីរក៏ពិតមែនតែពួកគេនៅតែមានជំនឿចិត្តនិងខំប្រឹងតស៊ូជំនះទៅលើជំងឺដ៏កាចសាហាវមួយនេះនិងព្រមទាំងសង្ឃឹមថាពួកគេនឹងជាសះស្បើយយ៉ាងពេញលេញហើយអាចវិលត្រឡប់ទៅជួបជុំគ្រួសារក៏ដូចជាបានទៅជួបមុខកូនកូនជាទីស្រឡាញ់របស់អ្នកទាំងពីរបានដូចធម្មតាវិញផងដែរដោយឡែកដោយសារតែត្រូវឃុំខ្លួនដើម្បីព្យាបាលជំងឺ COVID-19 ក៏បានធ្វើឲ្យលីដាត្រូវបានឃ្លាតឆ្ងាយពីកូនកូនទាំងពីរម្យ៉ាងវិញទៀតមើលទៅអ្នកម្ដាយរូបនេះហាក់ដូចជាមិនអាចទ្រាំទ្រនឹងអារម្មណ៍ដែលកំពុងតែនឹកដល់កូនកូនប្រុសស្រីទាំងពីររបស់ខ្លួនដោយកាលពីពេលថ្មីថ្មីនេះនាងបានបង្ហោះរូបថតរបស់កូនប្រុសស្រី Dylan និង Demi រួមជាមួយនឹងការចាប់យករូបភាពដែលកំពុងតែនិយាយគ្នាតាមវីដេអូខលដោយនៅតែបង្ហាញទឹកមុខញញឹមព្រោះបានឃើញកូនកូនទាំងពីរមានភាពរីករាយព្រមទាំងមានសុខភាពល្អទៀតផង